្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាកុំចេះតែហ៊ានបាទតារាក៏វាយដែរបាទក្តារក្តារនេះជើមត្រូវប្រុសស្អាតម្នាក់វាយបែកក្បាលប្រុសតែឆាតញ៉ែសង្សារគេបាទមកគឺនៅខេត្តបៃលិនមកជារឿងមួយគួរឲ្យភ្ញាក់ផ្អើលកាលពីវេលាល្ងាចថ្ងៃទី18ខែធ្នូឆ្នាំ2018បានដោយមានករណីបរិសម្នាក់បានវាយតារាចម្រៀងប្រុសប្រចាំផលិតកម្ម Sunday គឺនាយចើមយ៉ាងដំណំបរិហូតមានឃើញឈាមហូរជោកពេញក្បាលបាទមកតាមប្រភពព័ត៌មានបានដឹងថាបរិសដែលជាជនសង្ស័យមានឈ្មោះថាង៉ែតលីទីមកភេទប្រុសអាយុ22ឆ្នាំមុខរបរបុគ្គលិកក្រុមហ៊ុនរស់នៅភូមិផ្សារព្រំខាងជើងឃុំស្ទឹងកាច់សាលាក្រៅខេត្តបៃលិនបានដោយជនសង្ស័យបានយកកំណាត់ឈើប្រវែងប្រហែល 0.1 ម៉ែត្របាទមកវាយលើជនរងគ្រោះឈ្មោះសុកមេសាបាទហៅនាយចើមបណ្ដាលឲ្យមានរបួសត្រង់កំភួនដៃបាទទាំងសងខាងបែកក្បាលចំនួន5ថ្នេនិងបែកទូរស័ព្ទខ្ទេចមើលលែងយល់ផងដែរបាទបាទចំពោះមូលហេតុដែលបណ្ដាលឲ្យជនសង្ស័យបានវាយទៅកាន់តារាចម្រៀងប្រុសរូបនេះដោយសារតែរូបគេបានចោទប្រកាន់ថានាយចើមបានឆាតញ៉ែសង្សារគេបាទធ្វើឲ្យកើតចិត្តប្រច័ណ្ឌយ៉ាងខ្លាំងរហូតឈានដល់ដំណាក់កាលវាយដំយ៉ាងដូចនេះបច្ចុប្បន្នជនសង្ស័យត្រូវបានឃាត់ខ្លួននៅអធិការដ្ឋាននគរបាលស្រុកសាលាក្រៅដើម្បីកសាងសំណុំរឿងបញ្ជូនទៅតុលាការចាត់ការតាមនីតិវិធីច្បាប់បាទមកយ៉ាងណាមិញខណៈមកទល់ពេលនេះនេះជើមមកក៏មិនទាន់បកស្រាយច្រើននោះដែរជុំវិញដំណើរដើមតងថាតើមានរឿងអ្វីកើតឡើងខ្លះមកទម្រាំឈានដល់ការប្រើអំពើហិង្សាបែបនេះបាទរងចាំតាមដានជាមួយនឹងខ្មែរឡូទាំងអស់គ្នាបាទអញ្ចឹងយើងចាំតាមដានមើលថាមូលហេតុអ្វីឲ្យពិតប្រាកដបាទបានជាឈានដល់ការបាទវាដំគ្នាធ្វើឲ្យបែកក្បាលហូរឈាមយ៉ាងដូចនេះបាទអញ្ចឹងរឿងពិតយ៉ាងណាបាទសូមប្រិយមិត្តពុកម៉ែបងប្អូនបាទចាំតាមដានស្ដាប់ទាំងអស់គ្នាបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមមេត្តាជួយចុច Like Share បាទចុច Subscribe និងសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីៗចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរសូមអរគុណសូមគោរពលា